ខ្ញុំបការណាខ្ញុំបាទសុខាសូមក្រាបថ្វាយបង្គំព្រះធរណុធិរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់កម្មវិធីក្តីសង្ឃឹមនៅផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំក៏ដូចជាសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុជ័យរមន្ទី7នៅផ្សាយតាមរយៈអន្តរបណ្ដាញជាទីមេត្រីបាទនៅក្នុងថ្ងៃច័ន្ទដើមសប្ដាហ៍ថ្ងៃច័ន្ទទី12ខែមិថុនាឆ្នាំ2017នេះកម្មវិធីក្តីសង្ឃឹមសូមលើកយកនៅប្រធានបទដោយធ្លាប់បានលើកឡើងម្ដងជា2ដងហើយតើតើនឹងការលាតត្រដាងការពិតរបស់អ្នកនយោបាយខ្មែរមកទីជែកបែកញែកជម្រាបជូនអរគុណស្ដាប់បន្ថែមទៀតហើយដូចគ្មិននៅថ្ងៃនេះគឺមានលោកប្រធានមុំសំណងដោប្រធានគណៈបកសម្បុកឃុំសង្គមវិទ្យាបតីមកធ្វើការលាតត្រដាងការពិតរបស់អ្នកនយោបាយខ្មែរបន្តទៀតដូច្នេះនៅក្នុងឱកាសនេះប្រសិនបើលោកអ្នកស្ដាប់មានជាសំណួរអាចសាកសួរពីចំណល់របស់បងប្អូនមិនស្ដាប់តាក់ទងនឹងប្រធានបណ្ឌិតខ្ញុំបានជម្រាបជូនខាងលើនេះសូមទូរស័ព្ទមកកាន់លេខ0875055105នៅមួយខ្សែទៀត0936672105ប្រសិនបើលោកអ្នកមានជាសំណួរអីដែលខ្ញុំសួរទៅវាមិនអស់លោកអ្នកអាចជួយបន្ថែមសួរតទៅទៀតពីព្រោះពូមុំស្នងដោពុំតែនៅក្នុងបន្ទប់ផ្សាយរងចាំនឹងសំណួររបស់លោកអ្នកដូច្នេះនៅពេលនេះខ្ញុំសូមជម្រាបសួរតែម្ដងដោយសារពូចូលបន្ទប់ផ្សាយហើយជម្រាបសួរពូតែម្ដងមកជម្រាបសួរបាទជម្រាបសួរលោកសកលអរគុណណាស់ដោយសារតែការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះឃើញថាលទ្ធផលបានដឹងបន្តអាសន្នហើយមិនទាន់ប្រកាសជាផ្លូវការរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅឡើយទេរងចាំនៅថ្ងៃទី25ខែនេះទៅដូច្នេះក្នុងនាមអ្នកពូជាអ្នកនយោបាយហើយពូមើលឃើញអំពីបន្ទាប់ពីការបោះឆ្នោតបានមើលឃើញអ្នកនយោបាយយ៉ាងមិនខ្លះដើម្បីជម្រាបជូនអរស្ដាប់បន្ថែមបាទបាទសូមសូមអរគុណលោកសិកាហើយមុនចាប់ដើមខ្ញុំសូមថ្លែងគុណព្រះធរណីធរៈបងហើយជម្រាបសួរទៅដល់បងប្អូនខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសបាទសូមអរគុណខ្ញុំឃើញអ្នកនយោបាយខ្មែរវាដូចពីអាណត្តិមុនចឹងប៉ុន្តែគាត់បើជាមុនក្នុងន័យថាមានច្បាប់ទប់ស្កាត់មិនឲ្យអ្នកតវ៉ាមិនឲ្យអ្នកសេរចោលប្រកាន់ពីប្រដាប់ហើយជាពិសេសគឺអ្នកដែលប្រកាសលទ្ធផលស្របច្បាប់គឺមានម្នាក់ឯងគឺប្រធានគុតិវងដូច្នេះវាកាត់បន្ថយឬកាត់ចាក់គ្នានឹងមួយចំនួនធំប៉ុន្តែចំនួននៅតែមានប៉ុន្តែខ្ញុំយល់ឃើញថាធម្មតាទេគាត់ទីបោះឆ្នោតតែតែមានការដឹងផ្ដាល់តវ៉ាគណៈបកមួយគេយល់ឃើញចេះគណៈបកពីរគេមានយោបល់ទុយខ្ញុំឃើញជាការធម្មតាដូចនេះខ្ញុំមានស្រីរីរាយជាជាងវាយតប់កាប់ចាក់គ្នាចាប់ប្រកាន់មានមូលហេតុច្បាស់លាស់យ៉ាងហើយណាស់ក៏យើងអត់បាច់មកបែកមកដែរអត់មានណាងប់ហ៎ខ្ញុំមិនថាមានសុចរិតយុតិធម៌ 100% ទេវាមានបញ្ហាខ្លះខ្លះហើយប៉ុន្តែខ្ញុំអាចទទួលបានអាចទទួលបានដូចបីជាអាសនៈរបស់គណៈបសុពឃុំមិនទទួលបានគួរឲ្យចាប់អារម្មណ៍ក៏ដោយគឺនៅតែពូនៅទទួលបានខ្ញុំមិនគិតរឿងអាសនៈរបស់គណៈបសុពឃុំសង្គមប្រជាធិបតេយ្យទេខ្ញុំមើលស្ថានភាពទូទៅសម្រាប់ជាបរិបទខ្មែរក្នុងអាណត្តិនេះខ្ញុំថាមិនមែនគ្រាន់តែជាអាណត្តិមុនទេពីព្រោះអាណត្តិមុនវាគ្មានច្បាប់ទប់ស្កាត់ឥឡូវគេធ្វើច្បាប់ទប់ស្កាត់វាមានល្អមានអាក្រក់ហើយបើមិនជាល្អក្នុងន័យថាយើងអត់កាប់ចាក់គ្នាដោយពីអាណត្តិមុនតែមិនល្អក្នុងន័យថា
មួយសិទ្ធិយើងមានបញ្ហាឯធនកោយើងអត់មានសិទ្ធិតបាទហើយពិសេសយើងបាត់សេរីភាពមួយចំនួនធំបាទអាចជាការកាត់សង្កល់នៅពេលបោះឆ្នោតជ្រើសរើសគណៈកម្មការឃុំសង្កាត់មួយមួយដូចជាមិនមានបញ្ហាទេច្រើនតែមានបញ្ហានៅក្រៅការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រហើយតំណាងរាស្ត្រនេះជ្រើសរើសនាយករដ្ឋមន្ត្រីសម្រាប់ដឹកនាំប្រទេសតែគឺក្នុងអាណត្តិនេះមួយគឺតែមានបញ្ហាក្រៅលទ្ធផលការបោះឆ្នោតដូច្នេះពូមើលឃើញទៅមុខដោយសារតែគណៈកម្មការជាតិរៀបចំការបោះឆ្នោតថ្មីដែលកើតឡើងចេញពីទីគណៈបកនយោបាយហ្នឹងថាតើបញ្ចប់បញ្ហាទៀតឬមួយក៏នៅតែបញ្ហាទៀតនៅឆ្នាំ2018ខាងមុខខ្ញុំថានឹងមានបញ្ហាដូចសម្ដងចឹងពីព្រោះការបោះឆ្នោតរងរងខ្ញុំសូមជម្រាបគណៈបកណាក៏ដូចគណៈបកណាដែរប្រទេសណាក៏ដូចប្រទេសណាដែរមានការពេញកង្វល់ចំណិចប៉ុន្តែប្រទេសគេវាមិនសូវមានគ្រោះថ្នាក់ទេពីព្រោះរវាងគណៈបកនយោបាយនិងគណៈបកនយោបាយគេមានព្រំដែនទៅជ័យគ្នាវាប្រហារគ្នាហើយបើយើងកលិចមើលជាបរតគេក៏អត់មានគ្រោះថ្នាក់ដូចជាបរតយើងដែរព្រោះជាបរតយើងស្ដាប់តែឃោសនាស្ដាប់តែសម្ដីកិច្ចសន្យារបស់អ្នកនយោបាយហើយបើគណៈបកគេបើប្រជាពលរដ្ឋនៅប្រទេសផ្សេងផ្សេងខ្ញុំនឹងថាគាត់បើជាប្រជាពលរដ្ឋខ្មែរទេប៉ុន្តែគេសម្ញាច់ដោយការវិនិច្ឆ័យរបស់គេតែម្ដងណាគេជឿហើយដូច្នេះទោះជាមានការបន្ទុកផ្ទះគ្នាយ៉ាងណាក៏ដោយគេមានច្បាប់ទប់ស្កាត់ហើយអ្នកនយោបាយគេឈ្មោះគ្នាយ៉ាងណាក៏ដោយពេលណាគេដឹងថាវាអាចប៉ះពាល់ដល់ប្រយោជន៍ជាតិរបស់គេគឺគេឈប់ឈ្លោះគ្នាគេរួមគ្នាការពារជាតិរបស់គេណាខុសពីអ្នកនយោបាយខ្មែរ